អើសូមជួយប្រាប់ខ្ញុំផងពេលនេះអូស្ងួនកំពុងធ្វើអ្វីរវល់រឿងទុំនេះនឹកបងដែលទេថ្លៃដែលរងចាំចម្លើយពីស្រីយូថ្ងៃហើយខ្ចលអើសុំជួយប្រាប់នេះផងថាបេះដូងនឹកអូនតែម្នាក់ស្រីណៃណៃខ្លាចមានគេប្រជែងខ្លាចណែត្រូវខូចចិត្តម្នាក់ឯងព្រោះចំឡើមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំណាយប់ថ្ងៃល្ងាចព្រឹករស់លឹងថាស្រីចិត្តកាយកំព្រារោងីដណ្ដប់ហួយនឹកតែអូនមួយជាត្រួយមិនដោចិនបងបើសិនជាមិនបានអូនក្រជីវិតបងពិតរួដូចមរណាបើចិត្តស្រីមិនស្នេហ៍គួរប្រាប់បងផងណាកុំទុំឲ្យបងរកភាពហើយកាព្រោះចំមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំណាយប់ថ្ងៃល្ងាចព្រឹករស់លឹងតាស្រីមួយចិត្តកាយកំព្រារងាដណ្ដប់ភួយនឹកតែអូនមួយជាត្រួយមិនដោចិនបងបើសិនជាមិនបានអូនក្រជីវិតបងពិតរួដូចមរណាបើរូបស្រីមិន
ยปรับพงปรับนียงพงท่าขยุ่มนั้นยุ่มไงละเงียดปรักรอลึกตาสรายมวยจิตกายก้มปรีรอเงียดันต่อพูยนึกตายอ้อนมวยจีตรุยบันดอจันบองเมกเอ้ยปรับพองปรับเนียงพองทักยุ่มนั้นยุบไงละเงียดปรึกรอลึกตาสรายมวยจิตกายก้มปรีรอเงียดันต่อพูยนึกตาอ้อนมวยจีตรุยมันดอจันบอง